ចាជំរាបសួរបងប្អូនកូនក្មួយទាំងអស់គ្នា ថ្ងៃនេះយាយតយឡើងម្ចាស់ហាងហើយចាម្ចាស់ហាងតយតិចចិត្តតិចនោះតិចដូចទឹកអម្រឹតចឹងចឹងថាបើកហាងឲ្យថ្មីស្រឡាំងប៉ុន្តែចៃដល់នេះអាចង្រៃមួយនោះលោកអើយវាអត់ចេះអសរទេអីឯងបើកហាងលក់បាយស្រូបបាយសាច់មាន់បាយឯដេញភ្លៅមាន់មកហូបមហាស្រាប់តែវាមកដល់សួរយាយយាយហៅឯងយាយទៀតណាស្អាតប៉ុណ្ណឹងហើយវាហៅយាយហាងយាយឯងមានស្រោមអត់ណាវាសួរឯងស្រោមឯងថាឲ្យអត់មើលទេអញបើកលក់បាយឯងមានស្រោមមកពីណាអីខ្ញុំមកទិញស្រោមយាយឯងមិនលក់អត់លក់ស្រោមលក់អីទេអញថាអញលក់បាយយាយឯងនិយាយឲ្យស្រួលបួលវាសម្លុតយកសម្លុតយកឯងភ័យពេកមានណាឯងសល់អាស្រោមមួយហ្នឹងយកទៅឲ្យវា លោកអើយអាសូរអាស្រោមថ្មីណាស្រោមចាស់ទៀតបោកទឹកហាលថាឯងវាចាស់ខ្មាស់គេ អូម៉ា ហឹម និយាយខ្ញុំលើកអ៊ំឯងនិយាយស្អីគេលូលអ៊ូម្នាក់ឯងហ៎ និយាយអារឿងស្រោមហ្នឹងណា ស្រោម ខំអាមួយហ្នឹងណាចាំមើលឯងឲ្យឯងមួយហើយឯងតែមកដល់លោកក្រោយឯងគ្មានអីស្រក់ក្រៅពីស្រោមទៀតទេឯងឯងតែមកសរុតយកស្រោមទៀតអត់មានស្រោមអីក្រៅពីស្រោមប៊ីចេងណាអូនឯងប្រាប់ហើយ ហើយអ៊ំឯងយកស្រោមមកធ្វើអីអ៊ំឯងអត់ប្តីផង អីសម័យហ្នឹងគេប្រើស្រោមណាសូម្បីតែផ្លែប៉ោមផ្លែសេរីក៏គេស្រោបស្រោមដែរណាយើងយកអាស្រោមហ្នឹងមកដាក់តសក់ហ្នឹងកុំឲ្យវាដេញដែរឥឡូវជាតិគីមីច្រើនណាយើងមានអនាម័យល្អចឹងល្អ អ៊ំឯងយកស្រោមយកមកដាក់ផ្លែតសក់ អើ យកមកដាក់ធ្វើអី ដាក់ទៅយើងការពារមេរោគកុំឲ្យវាជ្រៀតចូលបានណាក្មួយចឹងបានថាមិនកំ pl ែងទេនិយាយការពិតហ្មងណា និយាយលេងសើចអ៊ំឯងតកែមួយទាំងមូលអត់មានអ្នករត់តុកមានតែខ្ញុំម្នាក់ឯងសពបែបយ៉ាងហ្មងខ្ញុំហត់ណាស់ខ្ញុំចង់ឈប់អីនេះ អូយកូនអើយកុំឈប់អីអញឥឡូវវាហាងតិចចិត្តតិចយូរយូររត់ចោលឯងអស់ហ្មងមួយឯងមួយទេ ធម្មតាហាងគេមួយមួយយល់ពីអ្នករត់តុកអូស្វែងស្ដាំឡើងស្វាត់ស្វែងឯងតែមួយស្កុយ អឺក្មួយឯងមិនជួយអ៊ំអាណាបាក់មាន ហើយប្រាក់ ណាជួយអ៊ំ ខែគ្មានតម្លើងសោះ70 60នៅតែប៉ុណ្ណឹង70 60តែប៉ុណ្ណឹងអត់មានអីណា100អីឡើងអីលុយធីបអីអត់មានទៀត បើលក់អត់ដាច់ចាំតគេមកចូលទៅគេបានលុយធីបហើយក្មួយឯងក៏បាក់ដែរទៅរៀបចំម្ហូបអាហារខាងក្នុងហើយតើកូនតាទៅទៅ ចាំមើលតែមួយខែហ្នឹងទៀតទេខ្ញុំចូលអំអញតែមួយខែហ្នឹងទៀតទេ អើទៅទៅទីយកមកកុំអាដេញមើលមើលត ចូល ចូលប៉ុណ្ណាណៃខ្ជិលលុះខ្ជិលមើលតែចូលយកអាដេញกระដាស់នេះតុកសិន រំប្រោកប្រោកអមអញឃើញអមអញឃើញយ៉ាបត់មកមានមនុស្សប្រុសតែលើកតែម្នាក់ឯងហើយ លើកកៅអីមកកូន គ្នាពីរនាក់មនុស្សស្រីយ៉ាត់ហ្មង ឲ្យវាលឿនលឿនបន្តិចទៅវិញធ្វើការ តិចតិចទៅមកតកែរិះម៉ងម៉ងខ្ញុំជូនឲ្យហើយហើយ អើឥឡូវទៅរៀបចំម្ហូបអាហារមកគីឡូភ្ញៀវមកគេកំងមានភ្លាមហ្មងងាប់ហើយបាយអើយកៅអីក៏មិនរៀបទៀតវិញចង់មកថាមានកូនក្មួយមួយបបាក់ហត់តែឯងដដែលដដែលយីចាប់មែនវើយអង្គុយតម្រងណាអឺវ៉ាវអានតិតអូយមកទៀតហើយហើយលោកក្មួយចាជម្រាបសួរលោកក្ ម មួយ នឹងទៅរៀបទុកហើយ រៀបតាំងព្រឹកម៉េះហ្នឹងណា មកបីមួយដងមុខដដែលដែល អាយ៉ាលយណាស់វ៉េមើលក៏ភ្លើងសាក់ចងកណាត់វ៉េចាជម្រាបសួរលោកថ្ងៃនេះអញ្ជើញចូលចាជើញ មិនលោកទេមនុស្សធម្មតា ខ្ញុំដឹងតែមនុស្សហើយប៉ុន្តែខ្ញុំចង់ឲ្យលោកខ្ពង់ខ្ពស់ចា អីពោះណាទៀតអស់ខ្ពស់សំណាងហើយនឹង ហឹមលោកចង់ឲ្យខ្ពស់ខ្ពស់តិចហៅអាឡវែង មិននេះទេមិនបាច់គោរពខ្ញុំទេខ្ញុំគេដែរនឹង ហ៎ ខ្ញុំគេដែរទេ តែខ្ញុំខ្លាចតែភ្លើងនោះ មិនខ្ញុំគេទេ ហើយ ខ្ញុំតកែយើងណា អើហ្នឹងមិនគេខ្លួនឯងចោះ អើមែនវ៉ៃចា អាល្ងុកដូចអញ ចាលោកអញ្ជើញពិសាអីអញ្ជើញចូលចា ដឹងអីចាំមើលខ្ញុំមកសិនជើញតកែមកនេះ អូចា ស្បាយ អូយចាជម្រាបសួរលោកថកែលោកថកែដើរស្របដៃស្របជើងហ៎ចាអូលោកថកែមើលមកផ្លែតស្តៀងមនុស្សយន្តអូគេបណ្ឌិតខ្លាចមានមីនមានអីនោះអូហូចេះណាស់ណោះអូគាត់ ឯងឃើញមេរោគអត់ ចាមានអីដែរលោក ថែមបោះ ឡំទៅលោក មានបញ្ហា អូយភ្ញាក់ព្រឺតលោកអើយ មានបញ្ហា បញ្ហាហ្នឹង មានរឿងអី តើអីប្រឡាក់ អូអូកៅអីប្រឡាក់ចាអ្នកលោកខ្ញុំជូតហើយហើយលោក ដូរកៅអីជូនមេ មិនកៅអីបន្លាយកៅអីដាស់សាយ ផ្ដាសាយ អើវាប្រឡាក់ច្រមុះវានេះ ឯងនិយាយអីឲ្យអញស៊ីត្រង់មាត់ផង ចាលោកតកែជើញពិសាអីដែរចា មានអីខ្លះ ចាមានសាច់ខ្លែមសាច់តែលោកតកែកំងមានម្ហូបគ្រប់មុខចាអាយ៉ា ហាងនេះល្ងឹតមកវិញ អូល្ងឹតខ្ញុំបើកភ្លើងអស់ហើយលោកតកែលោកតកែពាក់វ៉ែនតាអូ ឯង ច្រឡំ អត់ចង់ឲ្យអញបានផឹកទឹកកាន់ចូលទេ អូពាក់បែបចាខ្មៅចង់បានមើលឃើញគាត់ មិនចេះ ចាលោកតកែជើញយកស្រាមែន មានអីយកហ្នឹង ចាអរគុណច្រើន តកែខ្ញុំនិយាយរឿងមួយ អើអញនិយាយមក ខ្ញុំតាំងពីធ្វើកូនចៅមេឯងមក នេះឯងធ្វើកូនចៅអញកើត ធ្វើកូនចៅវិញកាលមេមានកូនកំមុំណា ធ្វើកូនចៅបំរើហ្នឹង មកនៅជាមួយគាត់អានេះធ្វើកូនគាត់ ធ្វើកូនចៅមេឯងហ្នឹង អើ 3ខែហើយ ថៃ មេដល់មេកូនណាកូន តែមករងឡើងមេអី អត់ឲ្យមានឡើងធ្វើមេម្ដងសោះ អូ ចូល វ៉ាខ្ញុំយល់ឯងចង់ធ្វើមេតកែហ្នឹងមេតកែហ្នឹងប្រពន្ធតកែហ្នឹងហ่ะ មែនទេគេលោកគាត់ឲ្យធ្វើមេមន់មួយស៊ី ឯណាណប់ចិត្តខ្ញុំ អូលោកតកែតកែណប់ចិត្តទេចាអឺណប់ចិត្តណាមកកូន មិនងាយមកចេញផុតផ្ទះម្ដងម្ដង លោកកែឈប់ អេ អឺលោកតកែមក អូលោកតកែមក ចាជម្រាបសួរលោកតកែ អញមិនហ្នឹងនោះ លើស្ងៀម ខ្ញុំអត់ឈឺទេ នៅឲ្យស្ងៀម អញមិនហ្នឹង នេះហ៊ុនមកនេះហ៊ុនមកនេះហ៊ុនមក អញណែអាប៉ាត់ណា នេះខ្ញុំបណ្ឌិតខ្ញុំទៅ អត់ទេខ្ញុំនៅខាងនោះ អីអាហ្នឹងមិនការងារអីអត់ឲ្យផលិតទេអញតា លាកភ្លើ អញឆ្វេងដៃអានេះ អត់ទេ ឯងកុំផលិតមក មុនមេធ្វើអីអញត្រូវពិនិត្យ ហើយប៉ិនធ្វើអីគេខ្ញុំមិនឈឺណាស់នេះ នៅស្ងៀមអត់អីទេមេបីបាត់ ចូលហើយអីមិន បាទ ហើយវាលកា អត់ទេគីឡូថាមានជាតិគីមីអីប៉ះពាល់សុខភាពមេ ហើយយើងដាច់ដាវឯងអត់ដែលបានសោះមកហ៎ ណា តែដែលបានសោះមក តងកាល អឺលោកតកែដូចម្នាក់ហ្នឹងដូចពិបាកហ្មងនេះ អូប្រឡាក់មុខហ៎ ជុំ ណា ឲ្យគេលាបម្សៅអស់លុយមកកណោមើលនេះ ចា ចវាយទុកខុសដាក់ ជូត លាក់ជូងអស់លីងអូន វាយផ្សារនេះ អញផឹកឥឡូវឯងក៏ចេះមក មិនឲ្យកូនចៅលោកចវាយធ្វើអញ្ចឹងណាខ្ញុំណា ណាប់ណាប់អង្គុយមកណាប់ណាប់អឺ ដឹងមេដឹងកោឡូវហើយអញ អូនចង់ញ៉ាំអី អូនញ៉ាំអីក៏បានដែរឲ្យតែបងចុះចិត្ត អឺបងនៅតែឆ្ងល់អូនឯងថាស្រឡាញ់បងក៏មិនថាចង់បានអីក៏មិនថា ហ៊ានថាស្រឡាញ់ហ៎ ប្តីក៏អូនឯងមិនព្រមយក យកប្តីទៅគីឡូបំបានឡើងអាការដៃក៏អាការបត់ដែរ ចេះក៏លូមឡា បាទមានថាខ្ញុំថាថ្លៃនេះ អឺ អញដឹងហង ខ្ញុំចង់ប្រាប់អើយបងចវាយថាចេះអារឿងប្តីហ្នឹងបានជាខ្ញុំមិនយកហ្នឹងព្រោះថាជាតិមុនខ្ញុំចាំជាតិតា អញ្ចឹង ខ្ញុំចាំជាតិ អូ ហ្នឹងហើយ ចាំជាតិទៀត ចាហើយបានជាខ្ញុំមិនយកប្តីមកដល់រាល់ថ្ងៃនេះគឺថាជាតិមុនណាខ្ញុំយកប្តីតែប្តីហ្នឹងវាឈឺពេក ឈឺនេះកើតមកម្ដាងឈឺនេះអា ឈឺនោះឈឺគ្មានថ្ងៃលក់មិនដែលឲ្យបានស្រួលទេបានខ្ញុំមិនយកប្តីហើយងងក់ច្រើនណាស់ អូ ហ្នឹងបញ្ហាដែលខ្ញុំមិនទាន់យកប្តីហ្នឹង អីអីអា ណាអាថ្លៃនោះវាចេះមើលមុខខ្ញុំ ហើយការពារដល់ការពារឲ្យកំលូកមាត់មកអឺអនឯងមិនបាច់ចាញ់ក្រែងចិត្តទេអនឯងចង់បានអីអនឯងប្រាប់មកណា ឡែនអាចដៃឯងលើស្ងៀមមើល គេទៅស្ងៀមតើ មកកញោភូសឡូវ ហើយថាណា ថ្លៃនោះវាដៃវាល្វាមហ៎លោកកប៉ៅ វាថាខ្ញុំមេអបអបថៅថៅកុំអត់អី បងឯងឲ្យគាត់ទឹកឈរខាងណាទៅញ៉ៃញ៉ៃ ហើយចូលកណោះញ៉ៃញ៉ៃហើយឃើញគេដាច់ហ៎ ឯងមើលទៅវិញ អឺខ្ញុំមកបើជួបមនុស្សល្អដូចបងអញ្ចឹងណាខ្ញុំយកប្តីបាត់ហើយតែវាកម្របានជួប ឥឡូវបានជួបហើយតើអូន ជួបឡូវអើយជួបបំក្នុងមួយឈូស មេខ្ញុំចាក់ឲ្យ ក្នុងចែកតែ ហើយ អាមេចាក់ឲ្យបាត់ហើយ និយាយទៅវិញខ្ញុំសុំជិះឡានមួយមេផង មេ អ่ะ ចាំព្រេត អឺអានេះក៏មិនដែរ អត់បញ្ហា អត់បាច់ ខ្ញុំ អីមិនហ្នឹង អឺមកយើងក្រេបតាជាមួយគ្នា អត់អីទេមេខ្លាចចុះ ដូចអត់សូវគ្រប់មិនអត់តាន់អស់ខ្ជុំអីបងហ៎ នឹកជុំពេញ បងនេះស្អាតចាស់តែរូបទេបងមានអីឲ្យខ្ញុំអត់ មានដែរ អីគេហ្នឹងឃើញប៉ោងប៉ោងហ៎ ចាំបងខ្សឹប អីបងឯងហ៎ ណាទេមកលោកចេះវាយ ហេឡូហេឡូហេឡូ អាឡូ មកមិនញ៉ៃតិចមក អាឡូ ឡូ ឡូបងនៅណាហ្នឹង ឡូ ជួយជួយ បាយនៅកន្លែងណាហើយបាយទៅនឹងទៅហើយណា ពុនបងមែន ជួយជួយជួយ ពុនបងឯងហ៎ អាឡូ មែននេះ អាឡូខ្លាចណាគេអត់និយាយសោះហ่ะ ហើយមិនក៏មិននិយាយ គេអាឡូ ពីណាគេអ្នកនិយាយហ្នឹង ហ្នឹងទេមកតាមទូរស័ព្ទហ្នឹងម៉ាអឺ ណាគេហ៎ ណាគេអាឡូ អាឡូលើយើងនិយាយអត់ អើណាគេហ្នឹង ពុនចុះ លោកតកែជាប់វល់ មែន វល់ធ្វើស្អី កុំខានលោកតកែ យើងស្បាយត្រីឯងណា ណាគេ ស្បាយត្រី វ៉ាប៉ុនលោកតកែ អាឡូបង ឡូ បងឯងទៅនឹងធ្វើអីហ្នឹង អូ ហើយពីណាគេសក់វែងអង្គុយចិត្តហ្នឹង ហីមានណាគេ មិនក៏បងស្រីឃើញ គេនៅក្បែរហ្នឹងឯងនៅប្រជុំនៅប្រជុំតា បងឯងហៅមហូបម្ដងសិតតែ10មុខណោះ ខ្ញុំ តែ4ទេ ក៏កុំចេះនិយាយកុំចេះនិយាយ តែ4ទេ អូមានស្រាទៀតណោះ កុំចេះនិយាយបើអត់ដឹងកុំនិយាយខ្ញុំនៅប្រជុំទេ ប្រជុំអីលើទៅមាត់ស្រីហ៎ វាបំជឿសួរមានខាងនេះអូ សួរនាងណា ប្លំ នៅប្រជុំនេះអត់មានកំងមហូបណា4 10មុខទេបើ2មុខអាហ្នឹងម៉ងមែន ប្រជុំណាមានមហូប អូអត់មានមហូបទេស ួរថាបាយនៅណាប្រកាសឥឡូវនេះ នៅកន្លែងប្រជុំឲ្យប្រកាស ឯស្មោណាមកផ្ទះ អូជុំ ខ្ញុំវិញ ឯងដោះស្រាយតិចមក អាឡូលោកតកែស្រីតចាប់កម្មវិធីនៅហាង ចាំមិនថាប្រជុំហ៎ កន្លែង ឡាជួយគេបានមកនេះនិយាយភ្លេចភ្លើភ្លេចភ្លើ មាញ់តខែនិយាយអត់ច្បាស់ ក្លែនច្បាយឯងនៅណាប្រកាស ស្បាយស្បាយស្បាយ ទៅណា ប្រជុំ ស្បាយប្រជុំ ហើយប្រជុំអីយូរម៉េះដល់ម៉ោងមិនដល់បី ប្រជុំយូរគាត់ជាតិទឹកច្រើន ប្រជុំជាតិទឹកម៉េច ទឹកមកនេះ ជុំមួយឋានទូតតាក់ទងមួយទឹក អូអញ្ចឹងហ៎អញ្ចឹងឆាំមកផ្ទះវិញណាបងខ្ញុំចាំ បាទ បាយ បាទអើយ អើយអញហើយ អូយដឹងអីបងមើលដូចឃើញច្បាស់ មិនអីបង មានមិនមានថោមលាមអូនឯងសិនហ្មង លោកតកែប្រយ័ត្នគេលួចថត អាហ្នឹងមួយមិនខានរហូតមក ថតចុះទស្សនា អញ្ចឹងលោកតកែបាននៅភាសាអីនៅហ្នឹងឯងហ៎ សាអត់កោតទេ អញ្ចឹងទៅវិញឥឡូវហ្នឹងអញ្ចឹងចាំថ្ងៃក្រោយចាំខ្ញុំមកជួបលោកតកែទៀត ពួកឯងលើក ទៅមកទៀតមកបង ហើយមិនហ្នឹង ពួកឯង ដៃលើកស្នាមមក ឯងលើកទៅអញអោបហានីអញទៅឡាន ទៅ ខ្ញុំជូនទៅឡានលោកតកែ ចាំបាច់គៀកក គៀបបាន មកទៅបើកទ្វារឡានឲ្យគាត់តិច កងគាត់មួយវាអាហ្នឹង ហេនេះខាងប្រុសទៅអីណាស់ខាងស្រីអា ហងអីគេ ហ៎ មកគេយកអ្នករត់តុកបាត់ហើយយកឲ្យបានឲ្យគេហៅ ចាស់ហាងចេះយកទៅអត់ណា នេះអត់យកណាគេមកយកហើយជួយលើកតិចហ៎ អញតាមចិត្តក្តៅអញចង់លើកទេអា បង ចាំមើលទៅវិញណាអញច្រៀងឲ្យស្ដាប់មកបាត់ឈឺចាប់លំដាប់ VIP គេថាកូនខ្មែរមានខ្មាស់ចាស់ថាមិនខ្មេះកូនចិនគេចេះបេះទ្របពីខ្មែរធ្វើស្រែបានស្រូវគ្មានស្រូវចង្រុកព្រោះចិនក៏ទុកមួយមុខថ្លៃជីស៊ីបាន5ខែខ្មែរខ្វះវុវីព្រោះតែថ្លៃជីខ្មែរស៊ីមិនក្រាន់មន់ក្រាបគោក្រោសោលក់គ្មានសល់ដាច់ខែដាច់ខ្យល់សល់តែគូតខោយេអាលិញហ្មងអើយរាល់ថ្ងៃរៀបចំគ្រួសារមានសុភមង្គលអានឹងដោយសារយើងជាឪពុកហ្នឹងវាអេមអឺអាចៅក្រានអឺអង្គុយមកចៅណែឃើញថាចៅឯងហ្នឹងជាចៅគេហៅថាប្រកបដោយកន្លងធម៌ជាកូនល្អណាជាចៅល្អជាសិស្សល្អក្នុងសង្គមជាប្រជាពលរដ្ឋល្អណាចៅឯងសភាពរៀនក៏ជ្រៅជ្រះ បាទ ហ្នឹងហើយអត់ចេះមានស្រីញីស្នេហាអីទេ បាទ តាឲ្យមេដៃណា យកមេដៃមកធ្វើអី អាមេដៃកិត្តិយសណាចៅ បាទ ហ្នឹងហើយចេះអារឿងចៅឯងរៀនបានជ្រៅជ្រះហើយ ជ្រៅចប់អស់ហើយហ្នឹង អើអនាគតមានប្រពន្ធចៅឯងត្រូវជ្រើសរើសគេហៅថាស្រីពិតបញ្ញពណ៌កល្យាណីដែលគេហៅថាស្រីពុម្ចារីក្រមុំបរិសុទ្ធ យកប្រពន្ធមកទៅអីប៊ូចេះស្រឡាញ់ស្រីផង អាយកប្រពន្ធមកទៅអីម៉េចពុនស្រួលណា ហ៎ ពុនស្រួលណា អូយដឹងធ្វើម៉េច គេហៅថាដឹងទុកតរៈការងារជ្រៅរៈ អូជ្រៅពេកតិចក្អួលបាទ ជ្រៅរៈគេហៅថាប្រកបការងារក្នុងគ្រួសារឈឺក្តៅត្រជាក់ឲ្យប្រពន្ធយើងចេះ ចេះ ដឹងរៈជ្រៅ អូយនៅរយៈជ្រៅចឹង ហ៎ បើខ្ញុំមិនដឹងផងខ្ញុំរៀងរយៈដែរហ្នឹងជ្រៅស្អីគេ តែយកប្រពន្ធមកដឹងហើយសំខាន់ឲ្យវាគេហៅថាស្រីក្រមុំពុម្ចារី អើចុះយើងមើលមិនដឹងគេនៅក្រមុំពុំចារី ហើយសាកទៅដឹងហើយ អូសាកមើលតែបញ្ចូលលគុយមិនតា សាកសួរតើគេហៅថាវងតកោកូនគេហ្នឹងវាយ៉ាងម៉េចដើររហេតរហូតអត់ សួរគេមិនប្រាប់យើងត្រង់ ចិត្តខាង អូគេជួយលាក់គ្នាគេមិនប្រាប់យើងទេ សំខាន់យើងសាកសួរគេទៅ សាកហ្នឹងស្អីគេ ម៉ានេះអត់ដឹងអីទៀតអាសាកហ្នឹងគេហៅថាសាកលបងដឹងថាគេហៅថាសុតមិនសុត សាកលបងស្អីគេ សួរហ្នឹងអាសួរហ្នឹងអា សួរគេមិនប្រាប់យើងត្រង់ អូយើងមានបច្ចេកទេសគេហៅថាពនីលអញ្ចឹងទៅដឹង អូដេកមួយគ្នា អើដេកមួយគ្នាហ្នឹង អូនិយាយចឹងមកដឹងតើអិចអូគាត់អត់ដឹងហ្នឹងដេកហ្នឹងដឹងថាគេនេះដែរ ហ៎ គាត់ដេកមួយគ្នាហ្នឹងដឹងថាគេសុតដែរ ហ៎ដឹងតា ចុះខ្ញុំដេកមួយតែឯងរយប់ដឹងតែឯងសុតផង ឯងមានសាកឯង អូចឹងយប់ហ្នឹងគិតសាកតែឯងម្ដង អានេះ ហ ឲ្យដឹងសុតមិនសុត តោះតែឯងយកខ្លាញ់មកស្បោងមក យកខ្លាញ់មកទៅអី អូឆាអីឯងចេះអត់បានឯងយកប្រពន្ធបាន ជុំគាត់ដេកមួយគ្នាចាំបាច់ឆាសិនបានដេកកើត អូអានេះល្ងងដល់ហ่ะ ជាអត់ ងងអីល្ងងចៅឯងខំតែរៀនទៅណាគ្រួសារយើងគេហៅថាសិតជាអ្នកមានមុខខ្ពស់ពងខ្ពស់គេទទួលស្គាល់ក្នុងសង្គមយល់ទេ មុខខ្ញុំហ្នឹង អើ អូខ្ពស់ដល់ម្លឹងផង អាមើលឪកូនឯងមើលតាណាសិតតែមនុស្សគេទទួលស្គាល់យើងណាយើងជួយប្រទេសជាតិផ្នែកនេះផ្នែកនោះអញ្ចឹងទៅយើងថវិកាយើងចំគ្រួសារហើយយើងអាចជួយពីមន្ទីរពេទ្យក្មេងកំព្រាគេហៅថាជួយលំលែកក្នុងសង្គមយល់ទេ មានជួយណារងថ្ងៃសុំលុយប៉ាចាយដែរ អាសុំហ្នឹងគេហៅថាកំពុងតែរៀនដល់រៀនចេះមានជំនាញអីសំលុយទៅណា តា ហ៎ ច្រៀងឆ្បៃដងវែងលេងអី អូអញខានយូរហើយ ច្រៀងមកខ្ញុំចង់ស្ដាប់តែឃើញតែឯង មានចបៃណាអាយ៉ៃអាយ៉ៃអញចេះច្រៀង ឥឡូវច្រៀងអីចឹង អាតែទៅឲ្យធ្វើស្គរ ជុំ ចំម៉ា ឲ្យខ្ញុំធ្វើស្គរមិនកើត ហ៎ធ្វើអីចឹង មានស្គរណាឥឡូវបានអីមានស្គរមានអីខ្ញុំលេងមិនចាញ់ ឥឡូវទៅចបៃក៏ចបៃអញច្រៀងមកបត់ហ្នឹងទៅ ទៅណា ឈីធ្វើដេញមក អីចេះទៅហើយតាណែណែ ទៀតហើយចុះអានោះនិយាយទៅសរសៃក្រហមអញទៅអត់ដូចទេមើលដាក់អាយ៉ៃវិញគ្រូភ្លេងចបៃចាំទៅសួរវ៉ាងដឺអាយ៉ៃហើយរំផងណា ណែអាយ៉ៃអូ ហើយចាំជាងតដឹងចេញស្អីទេអានេះខ្លងខែកទេហ៎ ភ្លេងអាយ៉ៃ មកអាធ្វើស្គរមកកុំឲ្យភ្លេងគាត់នេះធ្វើស្គរមក ត្រឹងទឹងតាក់ទឹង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 ត្រឹងទឹងទឹងតាក់ទឹងអាហ្នឹងបែកខុនទេ បែកខុន ចំវល់ឲ្យភ្លេងនេះ ហើយពីណាបើអើហើយហើយហើយនឹងកូនណាឥឡូវនៅតាយាយនៅចបៃហ្នឹងហើយ ម៉ាក់អូអូ សិល្បៈបុរាណខ្លាចវាកប់ ខ្ញុំឆ្ងល់ហើយឯងមើលប្តីខ្ញុំមិនស្មោះហ្នឹងហើយអត់មកផ្ទះនេះ អូយគាត់ធ្វើការមក ការងារកូ កូនឯងនឹងក៏អញ្ចឹងដែរយប់ប្រលប់ហើយមិនព្រមតែដេកតពួនអីទេណែពេលប៉ាឯងមកវិញណាឲ្យឯងក៏អញ្ចឹងដែរកុំនិយាយរនាំគ្នាកុំនិយាយរចាំមើលគេមិនបាច់ទៀត កុំស្អប់វាហ្មងហ៎ យើងអត់និយាយរចាំមើលខូចតាមម៉ាន់យើងកុំមាត់ដាក់ មកបានដោះបានចូល ខ្ញុំទៅដេកក្រោមហ៎ម៉ែ ទៅជាមួយអើនៅបន្ទប់ តាទៅសា នៅហ្នឹងហើយនៅហ្នឹងហើយ តា នៅហ្នឹងហើយយើងចាំមើលប៉ាឯងមកកុំនិយាយរពុយហ្នឹង អត់និយាយវាមក បាច់ទេបាច់និយាយរអូម៉ាក់ចាំឡើងហត់ហើយ ដាច់ឯងលោក ប៉ាឯងនឹងខូចណាស់ ហើយចូលស៊ើបធ្វើតេស្តមក ហើយចូលមកចូលមក ហើយធ្វើតេស្តមក ចេះតែឆ្វេងណា នេះទៅធ្វើតេស្តពុនតកែនោះ អីគេ តេស្តមក នេះគេនេះហ៎ សុជីវៈ ហើយទៅគោរពឪអញស្រួលពួលមើល គ្រប់លោកស្វាយធំ បោ ទូច ទូច ខ្ញុំធំដែរតា ធំ អត់អី អត់អីពងលើកជើងមកជាហៀងភាពការឆ្ងប់ឆ្ងាប់ដូចងាប់ទាំងអស់ តានេះ ពុក នេះរូប សាបាយនោះពុក សិលធម៌ បង រៀនអីកូនរៀនអី អានេះស្អីគេនេះតានេះ ហ្នឹងលើស លើសអូលើស 3នាទី ជុំមកណែមិនរៀបបាយរៀបទៅឲ្យស្អី បីទី ទីអត់តែកណែមកស្មានណាមិនគិតប្តីនឹងប្តីធ្វើការធ្វើងារមានរៀបបាយរៀបទឹកហើយហ៎ចំ អ ត់មានណាមាត់អត់ចប់ហើយវ៉ាវ អានេះចូលលក្ខណៈលូកមាត់អត់គួរដែរវើយអញប្រាប់បើថានៅតែចឹងហើយអញចុះចេញផ្ទះហ្នឹងតើ អាក្រានអាកាសធាតុមិនល្អឯចៅទៅក្រោយផ្ទះវិញមក មិនបង្ហាត់ឲ្យបង្ហាត់កូនឲ្យលែងនិយាយដល់ តាចាំហង ចូល ចប់ មិនបានបង្ហាត់កូនឲ្យលែងនិយាយដល់អោហ៎ ចប់ បើនៅតែយ៉ាងហ្នឹងខ្ញុំនឹងចុះចេញផ្ទះហ្នឹងចំ ចប់ អញទៅយកមកអញយកអីវ៉ាន់អញយកអីវ៉ាន់ចុះហើយផ្ទះហ្នឹងអញលែងនៅហើយអញប្រាប់ឲ្យហើយ អត់នៅបានអីធ្វើហ៎គាត់អត់នៅយើងបានអីធ្វើហ៎ ប្រុសលោកប្រុសខឹងមែ អញ នទេណា យកអីវ៉ាន់ចេញពីផ្ទះហ្នឹងហ៎អញទៅនៅស្រុកក្រៅអញលែងនៅស្រុកខ្មែរហើយចំ ចប់ អញនឹងទៅតើឲ្យទៅពីណាអញ ទៅ បី បីណាអញឲ្យទៅជាមួយអញ ខ្ញុំទុកឲ្យខ្ញុំធ្វើអី ទៅហ៎ប្រាហើយកុំខ្វាត់អញសោះចំទៅមកណាខ្វាត់ទៅមកឯង មែនទេហ្មង មក ចំចំទៅមែនអើយបានប្រមាណណាស់មកវិញបាត់ហើយមុខនឹងនោះស្អប់ណាស់រាល់ពេលអត់តែមកវិញអូរករឿងដាក់តែខ្លួនឯងឯងធ្វើមាត់អង្គទៅធ្វើឯងបានចិត្តបានថ្លើមឯងនិយាយទៅថាឯងនឹងខូចអើយគាត់ចិត្តមិនត្រូវទេអញ្ចឹងបានថាយកប្តីមិនស្រួលទេលោកអើយដល់អញ្ចឹងមិនយកទេអូយអូយមុនណានេះមានប្តីជួយដល់អត់ធ្ងន់តើនេះដីក្នុងវិញ ឯងចាំមើលតែអត់មានអញនៅបានដឹងខ្លួនអញទៅស្រុកគេយ៉ាងហោចទៅក៏5ខែដែរ លោកវាយ ហ៎ គិតទៅមែន អញទៅអញមិនអោយចាញ់ចិត្តគេមករកមើលប៉ាសពតអីក៏ឲ្យអញ បាទ រើយកឲ្យក្បាយប៉ាសពតឯង ចាំមើលអញអត់នៅបានដឹងខ្លួន អញ ឯរត់ មកធ្វើលឿនមក លឿនតិច ចំ អញលោកវាយថាទៅអត់មានខោអាវមកផ្លែផងហ្នឹង ចែអូមកដឹងថាអត់មានខោអាវទេ ណាដឹង វាយអ្នកអូមកតើ ឯងមិនចេះមើលភ្នែកឯង អូខ្លួនឯងទោសគេមានខោអាវឯណា ចុះប៉ាសពតលុយកាអញ ប៉ាសពតនោះនេះមាន អញគុំ អាហ្នឹងមិនមែនប៉ាសពតទេ អីទេ មានឆ្នាំពេទ្យហ្នឹង អញមានណាដាកូនចវាយរៀនហ្នឹង លោក មកហើយ ទៅហើយ យកវ៉ាលីទៅណា ទៅស្រុកគេ បោះទេ អូទៅបរទេហាអត់មានខោអាវណាយកវ៉ាលីមកថ្លែងដាក់ខោអាវពុកយកលុយយកអីមកកូនឲ្យប៉ាឯងទៅស្រុកក្រៅ ច ចប់ ដាក់មក កេញពុកឯងថាទៅស្រុកក្រៅលើម៉ែយកកៅអៅមកឲ្យ ដាក់ថ្លែង បើឯងមកអត់យកខោអាវមកអញ្ចឹងខ្ញុំយកខោអាវមកឲ្យណែ មកដាក់មកឬតែជួលវល់ ឬថ្លែងពុកកូនយកលុយយកអីឲ្យប៉ាឯងឯកសារអីផ្សេងយកមក មក បែងទៅមែនអី ឯងកុំខាត់អញ ខ្ញុំអត់ខាត់ទេគាត់ថាបើទៅទុកលុយឲ្យចាយផង កូនណាកូនឯងចង់ទៅណា បាទ ចង់ទៅណា អេឲ្យឯងទៅណាទៅខ្ញុំនឹងទៅមួយពុនខ្ញុំហើយ ចប់ ចំ អញយកវ៉ាលីនឹងទៅ ចាំមិនឃើញឯងថាទៅស្រុកក្រៅអី ទៅណាខ្ញុំ ឃើញប្រពន្ធមិនររឿងបានចិត្តណា ណែកូនណាកូនឯងធ្វើបាបតែខ្លួនឯងហ្នឹងឃើញទេ បាបតែខ្លួនឯងមែនហ្នឹងអត់ផង ខ្ញុំទាស់មកពីឯងអត់ខាត់ហ្នឹង ហ្នឹងហើយយើង ប្តីប្រពន្ធត្រូវប្រាប់គ្នាឲ្យត្រង់ ច្បាស់ឯងខឹងហើយ ទៅណាមកណាត្រូវប្រាប់ប្រពន្ធឲ្យត្រង់ឲ្យគេទុកចិត្ត អានេះមកអំពីខ្ញុំដើរស៊ីដើរផឹកចឹងទៅល្អៀខ្លួនមកវិញខ្ញុំរករឿងណា អូគេអត់ធ្វើអញ្ចឹងទេពើហឹង្សាក្នុងគ្រួសាររឿងអីបន្តិចចេញរឿងអីបន្តិចចេញ ខ្ញុំខ្លាចប្រពន្ធខ្ញុំស្ដីឲ្យបានខ្ញុំថាឲ្យមុន គេមិនចេះតែថាទេកុំឲ្យតែយើងកុហកប្រពន្ធស្មោះត្រង់ក្នុងគ្នាគេថាក្នុងគ្រួសារកុំឲ្យមានអាមន្ទិលហ្នឹងតាមមន្ទិលហ្នឹងដេកអត់លូនទេណា ធ្វើ កូន អីឯងចេះប្រាប់ប្រពន្ធត្រង់ត្រង់មកប្រពន្ធចេះខឹងអីកុំលាក់លៀមទៅណា ពេលបងតាណាមកណាចាំបងប្រាប់អូនណា ប្រាប់ត្រង់មកលេខខឹងហើយ អឺហ្នឹងអរគុណចាប់ហើយ ចាប់ហើយមក ចាប់ហើយ ចាអរគុណទៅដល់ក្រុមកំប្លែង CBA ផងដែរ។